នគរបាលជំនាញព្រហ្មទណ្ឌនៃអធិការដ្ឋាននគរបាលខណ្ឌឫស្សីកែវឃាត់ខ្លួនបានហើយជនសង្ស័យ3នាក់គាស់បន្ទប់ជួលស្ត្រីម្នាក់យកប្រាក់អស់30,000ដុល្លារអនុវត្តតាមបទបញ្ជាផ្ទាល់ពីឯកឧត្តមឧត្តមស្នេហ៍ឯកជួននរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញកម្លាំងជំនាញអធិការដ្ឋាននគរបាលខណ្ឌឫស្សីកែវដឹកនាំដោយលោកវីរៈស្នេហ៍ឯកហៀងថារ៉េតអធិការនគរបាលខណ្ឌឫស្សីកែវសហការជាមួយកម្លាំងការិយាល័យនគរបាលព្រហ្មទណ្ឌកម្រិតស្រាលនៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបនិងកម្លាំងស្នងការដ្ឋាននគរបាលខេត្តកំពង់ធំនាវេលាម៉ោង18:30នាទីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2025បានស្រាវជ្រាវឃាត់ខ្លួនជនសង្ស័យប្រុសស្រីចំនួន3នាក់ជាបន្តបន្ទាប់ករណីលួចមានស្ថានទម្ងន់ទោសដោយការកាប់គាស់ទម្លុះទម្លាយនិងសំគំនិតអំពើលួចមានស្ថានទម្ងន់ទោសនិងទទួលផលចោរកម្មឆ្កឹះសោបន្ទប់ជួលលួចប្រាក់ចំនួន30,000ដុល្លារនៅចំណុចបន្ទប់ជួលផ្លូវ103ក្រុម3ភូមិបាក់ទូកសង្កាត់ទួលសង្កែទី1ខណ្ឌឫស្សីកែវរាជធានីភ្នំពេញនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2025វេលាម៉ោង5:30នាទីទៀបភ្លឺការឃាត់ខ្លួនជនសង្ស័យទាំង3នាក់នោះដោយសមត្ថកិច្ចឃាត់ជនសង្ស័យបានចំនួន1នាក់នៅចំណុចផ្លូវ K5 ភូមិចុងខ្សាច់សង្កាត់ទួលសង្កែ1ខណ្ឌឫស្សីកែវរាជធានីភ្នំពេញនិងជនសង្ស័យចំនួន2នាក់ក្នុងនោះស្រីម្នាក់ឃាត់ខ្លួននៅចំណុចផ្លូវជាតិលេខ6ក្នុងក្រុងសៀមរាបខេត្តសៀមរាបមួយឈ្មោះឆោមទឹករាំងសីភេទប្រុសអាយុ38ឆ្នាំមានទីលំនៅមុខរបរមិនពិតប្រាកដផ្ទះលេខ S1 ភូមិទួលសង្កែសង្កាត់ទួលសង្កែទី1ខណ្ឌឫស្សីកែវមានសារធាតុញៀន2ឈ្មោះយឹមស្រីប៉ុចភេទស្រីអាយុ33ឆ្នាំជនជាតិខ្មែរមុខរបរមិនពិតប្រាកដមានទីលំនៅស្នាក់នៅបន្ទប់ជួលភូមិ21សង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញមានសារធាតុញៀនធ្លាប់ជាប់ពន្ធនាគារមួយលើក3ឈ្មោះអានមីនា3ឈ្មោះអានអវិនីភេទប្រុសអាយុ25ឆ្នាំជនជាតិខ្មែរមុខរបរជាងដែកមានទីលំនៅស្នាក់នៅបន្ទប់ជួលភូមិ21សង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញធ្លាប់ជាប់ពន្ធនាគារមួយលើកចំណែកជនរងគ្រោះឈ្មោះអេងលៀងហៀងភេទស្រីអាយុ32ឆ្នាំជនជាតិខ្មែរមានទីលំនៅបន្ទប់ជួលផ្លូវ103ក្រុម3ភូមិបាក់ទូកសង្កាត់ទួលសង្កែទី1ខណ្ឌឫស្សីកែវរាជធានីភ្នំពេញមុខរបរបុគ្គលិកហាងសម្ភារៈដកហូតរួមមានម៉ូតូមួយគ្រឿងម៉ាក ADV ពណ៌សពាក់ផ្លាកលេខភ្នំពេញ 1MB 5101ទូរស័ព្ទចំនួន3គ្រឿងលោហៈធាតុខ្សែកប្រវែង50សង់ទីម៉ែត្រប្រវែង55សង់ទីម៉ែត្រចំនួនមួយខ្សែមានបន្តោងរូបយុទ្ធនាការលោហៈធាតុប្រភេទខ្សែដៃប្រវែង18សង់ទីម៉ែត្រលោហៈធាតុប្រភេទចិញ្ចៀនមួយវង់ប្រាក់ចំនួន2100ដុល្លារប្រាក់ចំនួន1,24,000យេនប្រាក់ជប៉ុនបច្ចុប្បន្នជនសង្ស័យខាងលើកំពុងកសាងសំណុំរឿងចាត់ការតាមនីតិវិធី។